មានសួរទៅកាន់ប្រូទាំងអស់គ្នាយើងវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង channel Like H ហើយវគ្គនេះផងដែរគឺខ្ញុំសូមលេងហ្គេមដូចលក្ខណៈចោលលើឡានដែរដូចជាលក្ខណៈដែលថាដូចហ្គេមដែល GTA V ដែរហ្នឹងហើយប៉ុន្តែខ្ញុំលេងលើទូរស័ព្ទដៃទីទាំងអស់គ្នាហ្នឹងហើយហើយមើលទៅគឺតំណងខ្លាំងមែនទែនហើយអានេះ graphic របស់ខ្ញុំដូចជាបើកឥឡូវអូខេឥឡូវយើងចូលទៅកន្លែងដែលខ្ញុំសូមបើក graphic គឺយើងដាក់ត្រឹមនេះសិនណាដើម្បីឲ្យលេងយើងថាការលេងរៀនស្មូតជាមុនអញ្ចឹងនេះគឺ smooth cop មែនទែនតាមពិតទៅកន្លែងហ្នឹងអូខេឥឡូវយើងបើកទ្វារវាដើម្បីយើងជិះឡានរបស់យើងហ្នឹងឯឡានហ្នឹងគឺជាឡានតោះខ្លួនរបស់យើងតាមធម្មតាបើសិនជាយើងចូលលេងដំបូងគឺអត់ទាន់មានឡានអញ្ចឹងយើងធ្វើការទិញឡានទីអីអញ្ចឹងហើយកន្លែងហ្នឹងក៏ជាឃ្លាំងឡានរបស់យើងដែរហ្នឹងហើយលយមែនទែនគឺនិយាយចំគឺលក្ខណៈរបស់វាលយខ្លាំងមែនទែនហ៎អូខេនេះ display ហើយយើងអាចលេងបានគេថាយើងអាចលេងបានជាមួយមិត្តភ័ក្តិមួយអីអញ្ចឹងព្រោះអានេះជា online ទេបើតាខ្ញុំដឹងឃើញមិញចូលលេងមិញគឺជាមួយមនុស្សម្នាក់ប៉ុន្តែឃើញឲ្យគាត់ដើរទៅណាខ្ញុំមិនដឹងថាមិនដែរដូចជាមានលេងជាក្រុមលេងជាអីហ្នឹងហើយប៉ុន្តែអធិស្ឋានរបស់អ្នកទាំងអស់នេះប្រហែលជាខ្ញុំអត់ច្បាស់ដែរប៉ុន្តែកន្លែងទម្រង់គឺវាមានឲ្យយើងលេងដូចជា team ហើយនឹង2នាក់អញ្ចឹងហើយអត់ដឹងថាវាមានលក្ខណៈបែបម៉េចទេ survivor ឬក៏ស្អីទេប៉ុន្តែបើថាតាមមើលទៅប្រហែលជាហើយនិយាយចំអធិស្ឋានបន្តិចប្រហែលជា game មួយនេះគឺមាន internet ប្រើបានអាចលេងបានអ្នកទាំងអស់គ្នាហ្នឹងហើយខ្ញុំទៅមក download លេងមុនហ្នឹងទេហ្នឹងហើយខ្ញុំមើលទៅកណ្ដុំហ្នឹងទេចំគឺតាចោមមួយបាទចោមហ្នឹងបុកគាត់មួយមកបាទវ៉ាច់ឌឺមែនព្រោះអត់ស្គាល់កភ្លើងមែនអូខេឥឡូវយើងហក់ជិះលើឡានអូអីយ៉ូស្ទេចឡានយើងអស់លេងមកអាហ្នឹងវាឌឺបាទវាឌឺឥឡូវយើងយកភ្លើងជាមួយមកចំអស់ភ្លើងដែរអូខេបានណាខ្ញុំខោសលេងនេះបាទតែឌឺណាឌឺងាប់ងាប់ចំដងមកអត់មានរតនាដាល់តណាត្រៃអីយ៉ាយ៉ាយ៉ាកិច្ចគេយ៉ាយ៉ាកិច្ចអូនកិច្ចអីអីយ៉ាមើលលឹងខ្ទេចទ្វារអស់អ្នកទាំងនេះលយមែនទេចំរត់បាត់បាទចំមួយជីឡានលឿនខប់សេរីអូខេឥឡូវយើងដែលបើកឡានយើងតាមកាត់អត់ចំស៊ីម្នាក់ហ្នឹងមិនវិញគោមែនអូខេអ่าបោះយកអូខេយើងចេះតែគេថាខុសខនត្រូលអ្នកទាំងនេះអូខេឥឡូវយើងទៅមើលប្រូម្នាក់សិនបាទតោះ let's go ចំបើកឡានដោះកមកបាទយើងអត់មានបាត់បើកបោះគឺថាអត់មានសុខគ្រប់ច្បាស់ចរាចរណ៍មកណាទៅដល់ណាហើយតាមមើលបាត់ឈឹងហើយអូមិនតាមទេវគ្គនេះសយទេតាមស្អីអឺខ្ទេចអស់បរហើយអូខេឥឡូវយើងថយសិនយើងនឹងមានអារម្មណ៍ថាទីឃើញឡានហ្នឹងអឺខ្ទេចងាប់បំបត្តិទៅហើយអធិស្ឋានអស់ប្រូអើយច្រឡំបុកបាត់ហើយអូខេឥឡូវយើងតាមមើលសិនបុកមួយទៀតបាទអីបុកមែនអឺខ្ទេចអស់ឈាមឡូវ៉ាវអានេះដូចជាឡានផាប់ជីជិះឡានផាប់ជីទៀតបាទចំខ្ទេចអស់បរហើយអូខេឥឡូវយើងគឺថាលទ្ធផលគឺថាបុកគេតិចតិចខ្ទេចទាំងឡានខ្លួនឯងទៀតបាទទៀតនេះខ្ទុះងាប់ខ្លួនឯងទៀតតាមមើលអត់ឯណានេះគឺជាហ្គេមមួយដែលខ្ញុំដែលយើងថា review អញ្ចឹងតើតើនឹងការ review បបង្ហាញតើតើនឹងហ្គេមថ្មីមួយហ្នឹងអូខេអ្មិចឯងឈោមកលុយខប់អីឡានបើកលុយមែនអីឈោមអូខេបើសិនជាអ្នកទាំងអស់គ្នាមានទូរស័ព្ទរៀងទំនើបយើងនឹងអីនេះអាចកន្លងក្រាហ្វិកឲ្យខប់បាននេះក្រាហ្វិករបស់វាគឺយើងអាចដាក់ដែល very អូខេអានេះគឺថាខប់មែនទេហើយ graphic គឺថាចង់និយាយថាវាត្រជាក់ភ្នែកហ្មងប៉ុន្តែ game នេះមានទំហំទូចទេអ្នកនរត្រឹមតែប្រហែលជាល្បាក់ត្រឹមតែ 300 MB ជាងទេ
ហ្នឹងហើយយើងទទួលបានហ្គេមមកលេងមកខប់ហើយប៉ុន្តែខ្ញុំមកដាច់ដាក់អានឹងបានដោយសារតែទូរស័ព្ទរបស់ខ្ញុំវាចង់និយាយថាវា slow ដោយសារតែខ្ញុំ record ផងហើយផងតែឥឡូវយើងដាក់ត្រឹមមក first អូខេយើងដាក់ត្រឹមហ្នឹងទៅ play វិញមកហ្នឹងហើយប៉ុណ្ណឹងគឺយើងអាចទទួលយកបានហើយហ្នឹងហើយអានេះមាននិយាយទៅដូច GTA 5អញ្ចឹងទំនងមែនទេប៉ុន្តែតើយើងទិញកំភ្លើងទៀតអីចឹងព្រោះដំបូងក៏យើងអត់មានឡានអីទេជុំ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 ឈប់ឈប់ឈប់ចោមឌឺរយអូខេឥឡូវយើងទៅមុខទៅសិនមកទៅមុខទៅសិនហើយយើងមានទូរស័ព្ទប្រើទេទូរស័ព្ទរបស់យើងយើងអត់ដឹងថាយើងបើកមុខងារគេទេអានេះចាហៅឡានទីឡានអូខេទីឡានអានេះស្អីស្អីច្រើនណាស់តាក់ទងកាលឡានអូខេហើយជិះចំណាយមើលវាអស់ម៉ានលុយបាទជាមួយវាមកអត់ចំហ្នឹងហើយមែនទេមែនទេអូខេបើកឡាស់នេះមួយមើលអស់មកលុយទេប្រូបោះតោះហ្នឹងខប់សេរីបាទតោះអូជាបានទេដល់វាកាក់ស្អីវាឡានទៅនឹងជាប់លុកទៅអស់អូខេឥឡូវយើងដើរដែលធ្វើបាបគេតាមផ្លូវសិនណាបាទយើងអត់មានការងារធ្វើទេវគ្គនេះយើងធ្វើបាបគេសិនបាទចាយឌឺមែនហើយពាក់ស្អីអ្ហាណែអញនៅក្រោយឯងបាយអូខេឥឡូវគឺថាសម្រាប់បានអត់តែមើលបាយគឺងប់អត់អើអូខេងប់តែម្ដងបាទឯខ្លាំងងើបមកអូនងើបមកអាបាយខ្លាំងងើបមកអាងើបមកប្រូងើបមកអ៊ីខ្លាំងហែប្រូរួចឲ្យកំឡោតមកខ្ញុំចូលអាកន្លែងលុយខប់មែនទេដល់នេះចង់ជីកបោះលេមវិញវិញចូលលុយម៉ែប្រូហក់មើលអាម៉ាត់លុយវ៉ាវតោយអូខេអត់អីអត់ជាបញ្ហាហើយបាទអូខេនិយាយសម្រាប់ហ្គេមនេះគឺទូចទេអ្នកនរនេះបើសិនជាអ្នកនរនេះលេងប្រាប់ជាតិបានទេចំមូលឡានលុយមើលឡានខ្ញុំឃើញរងថ្ងៃឡានឃើញនៅក្រៅមកតបតមកចំឡានឡានដូចថ្មឡាននេះចំមិនទេអូខេឥឡូវយើងគួរថាចំមួយបាទឥឡូវយើងឡើងលើឡាននេះសិនទៅចំមើលមើលមើលអូដល់កបារហើយទូចគួរថាចោតែបុកគ្នាខ្ទេចអញ្ចឹងបងហើយបាទចាំមើលឡានខាងនេះជាកៅទេឥឡូវយើងជីឡាននេះវិញបាទមើលឌឺចាស់គាត់នេះអេចេញទៅតាឌឺឯតឯងស្អីជិះពាក់មកសុវត្ថិភាពទៀតហើយអាយ៉ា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 លុយខប់របស់គាត់អ่ะមើលបុកគាត់មួយមើលបើកលួចឡានគេបុកម្ចាស់គេទៀតរួនហ្នឹងបាទមកគេហៅតែអ្នកលួចប្រកបហីតែបុកគេបានអត់តែមើលបានចំសាំហ៎តាហ្នឹងក៏មានវីតាមីនអីទេមើលសុបួរសុបួរចេះតាឯងក៏ស្អីស្អីអស់ម៉ានលុយហ៎ចំឯងបុកកិនម្លឹងអត់មានបញ្ហាទេវិញចំចំចំមើលស្អីស្អាតស្អាតមើលតាមញ៉ៃស្រីមួយទៅអស់អស់ម៉ានលុយចាំមើលតតអីស្អីស្អាតជប់សិនមើលចោលមើលមុខសុំមើលមុខទេមើលបើថាអត់អោយមើលទេណែអត់ដៃទេណែថែមទៅណាចំចេះតទៀតស្អីចាប់បដូរកលោចចំនៅរស់ទៀតស្មាមកហើយអឺមើលគ្រោះថាចោលអឺអានោះហើយបុកគេឲ្យគេចណាអន់មែនគេអន់មកលេចំដើររស់រឿងគេគ្រប់កន្លែងតែម្ដងចំវាតាមវាយឯងទៀតអីអីអត់ការងារមែនបាទឯងគាត់ទៅវាយប៉ុណ្ណឹងធ្វើឯងខឹងឯណាតាមគេអីណាស្អីស្អីខ្លាំងទៀតអត់ឡើយនោះចេញមកចំអ
ឯខ្លាំងម៉េចខ្លាំងម្ល៉េះខាងម្ល៉េះងាប់នៅឥឡូវហ្នឹងអូខេលទ្ធផលគឺថាគាត់ដេកស្បាប់នឹងដីបាទគឺថាយើងអ្នកជើងឯកមកដល់កមកជើងឯករហូតបាទអូខេឥឡូវយើងដើរលុកលុយតាមគ្រប់ទីកន្លែងគ្រប់ច្រកលហកតែម្ដងបាទឃើញពីណាវាយពីហ្នឹងអត់មានខ្វល់ឃើញពីណាវាយហ្នឹងអាចជាស្រ័យរកការនិយាយបងប្អូនចំចំឈប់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 ស្អីស្អាតណែចំអានេះមកដៃមកដៃដួងទៅចំរុយអឺចប់ហើយអន់មែនអូខេឥឡូវយើងតាមប្រម៉ាញ់គេតែម្ដងបាទវគ្គនេះគឺថារៀងយប់អរិយងឹតទីហ្នឹងបាទពួកយើងលេងយូរដែរហើយបងប្អូនជីកឡានគេលួចឡានគេអូខេឈប់សិនប្រូព្រោះឯងស្អីពាក់មួកស្អីពាក់មុខស្អីបងម្លេះចំឲ្យខ្លាំងឲ្យតយទៅបើគេងក់ច្រើនណាមិញវាលេសស្អីហើយត្រឹមមុនឯងប៉ុណ្ណឹងពាក់អោក្រហមប៉ុណ្ណឹងទៅលុយគុំលុយឲ្យសោះបាទខែមអត់មានឲ្យប្រូឯងខ្លាំងបាទខ្លាំងមិនទៅរួយទេបាទងាប់តែខ្លាំងមិនរួយទេមិនធម្មតាទេបាទស្អីស្អីអូខេគឺថាលទ្ធផលគឺថាអាមួយនឹងអត់ងាប់ទេខែមទៀតចំទៅបាទណប់អាក់តែម្ដងបាទនិយាយចំគឺថាហ្គេមនោះគឺមានឲ្យយើងទិញដូចជាឡាដូចជាកភ្លើងស្អីស្អីស្អីលក្ខណៈនិយាយទៅទិញបានទាំងអស់ហើយយើងអាចប្រើកាក់ទិញក៏បានប្រើដូចជាលុយក៏បានដែរហ្នឹងហើយហើយក៏ជាហ្គេមថ្មីដែរបើតាមខ្ញុំមើលទៅដូចជាយប់មែនតើណាអ្នកនរគ្នាហើយហើយក្រាហ្វិកមើលទៅរៀងព្រិលនេះដោយសារតែខ្ញុំតម្លាក់វាមែនតើដោយសារខ្ញុំរីខອດហ្នឹងហើយសុខសាច់ខ្ញុំវាអត់សូវប្រកែកដែរទេគឺថាយើងមិនអាចលេងបានអញ្ចឹងហើយណាមួយខ្ញុំរីខອດទៀតទៅវាយគេបាទដើរវាយគេគ្រប់កន្លែងតែម្ដងបាទជើងកាងគេថាជើងកាងទីក្រុងបាទនេះលក្ខណៈទីក្រុងទីហើយអូខេចាត់ការទៅចាំការទៀតអូខេងាប់ហើយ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 យើងរត់ងាប់ហើយងាប់យើងរត់ចំអាចស្មាងាប់ហើយចំមើលប្រូព្រោះអីមើលស្រាខ្ញុំពេកហើយអូខេឥឡូវយើងស្លាប់គេច្រើនអ្នកដែរហ្នឹងហើយប៉ុន្តែអ្វីដែលសំខាន់គឺយើងអត់ជួបបញ្ហាទេឬយើងខ្លាំងដែរហ្នឹងហើយឈាមយើងគឺចិត្តអស់ដែរបាទជួបអាមួយអាបិទមុខហ្នឹងអត់ងាប់ទេឯងឌឺណាឌឺអើវាយបានអត់ងាប់ទេដែរមើលប្រូពួកឯងក៏ចំចំឲ្យព្រួតវាយមែនស្អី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 ខ្លាំងម្ល៉េះងាប់អូខេចាត់ការគាត់ទេបាទឈាមយើងគឺចិត្តអស់ដែរបាទចិត្តអស់គឺថាចាញ់តែម្ដងបាទមុំចាញ់ពួកឯងវាយគេច្រើនអ្នកដែរហ្នឹងឯងជាបញ្ហាទេបងចំមិនហ្អេសអូខេយើងឆ្លងទៅហៅឡានបាទវាយមិនស្ដាប់យើងទេក៏ភ្លើងយើងមានតតេញអូខេឥឡូវយើងទិញក៏ភ្លើងនេះមើលបងណែអត់ចំហើយឡានបើកឌឺអត់ងាប់លេងអូខេគឺថាលទ្ធផលបាញ់គេមិនងាប់ទេអូខេឥឡូវយើងចាត់ការម្នាក់មួយទៀតអស់ចាំទៅស្អាតទៀតងាប់បណ្ដោយមុំងាប់ហើយបាញ់ខប់ផងត្រូវផងអូខេអ្នកនរនេះបើសិនជាចូលចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like ម្នាក់មួយមកអ្នកនរនេះអើយហើយចុច like ម្នាក់មួយជួយ comment នៅខាងក្រោមវីដេអូផងបាទមានតិចបោះអីសេងៗតាក់ទងនឹងហ្គេមមួយហ្នឹងអីចឹងជួយខមមិនផងហ្នឹងហើយដើម្បីលើកទឹកចិត្តអ្នកកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងផងហ្នឹងហើយខ្ញុំភ្លេចប្រាប់តាមវីដេអូខ្ញុំភ្លេចប្រាប់ឲ្យឆាប់អូខេបាញ់កំភ្លើងខុយខ្លួនឯងបាទចោលម្រោម្នាក់ក៏ខ្លាំងដែរបាទអត់មានឈប់ទេគេបាញ់ម្លងម្លត់ឈប់មើលនិយាយគ្នាដឹងរឿងហ៎ប្រូព្រោះឯងអីបើយ៉ាប់ណាអូខេឥឡូវគាត់ថាគាត់ឆ្លាក់មួយទៀតបាទគាត់ឆ្លាក់មួយទៀតហើយអញ្ចឹងគឺថាយើងកុំធ្វើលក្ខណៈមួយថាលើគេបាទអញ្ចឹងយើងគួរតែដោះកំភ្លើងចេញយើងមិនប្រើកំភ្លើងទេយើងប្រើតែដៃក៏បានដែរអូខេឥឡូវយើងទៅចាត់ការម្នាក់នេះសិនបាទនៅមុខកំភ្លើងយើងក៏មានគ្រាប់ដែរ
ហើយបើសិនជាកាផ្លូវយើងអស់ក្រោះក៏យើងអាចទិញបានហើយនឹងងាយមែនទេអូខេមើលចំស្អាតទេចំទៅប្រើកាផ្លូវទៅនេះដៃដៃដៃអូខេស្អីស្អីពាក់មួសុវត្ថិភាពស្អីហ៎បើខ្លាំងយើងយ៉ាងម៉េចពាក់ទៅអីចំអូខេគេតន់ងប់ឯណាឥឡូវក៏តទៀតបាទចំងប់បាទហើយស្អីអាហ្នឹងងប់អត់មានរស់តាមមើលហើយវាយតែស្អីដល់វាយស្អីនេះវគ្គនេះដល់វាយស្អីស្អាតចំលួយខប់សេរីប្រូចំលួយមែនណែប្រូខ្ញុំអានោះនេះណែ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 កុំទៅឆ្ងាយពីមើលបវាយឲ្យដឹងរឿងហ្នឹងមើលបងយោនេះកំពុងតែតាមវាយហ្នឹងគឺឯងរត់ដើរឯណានេះមិនមែនលេងស្ទើរទេបាទកន្លែងវាមានស្អីគេទេលយលយមែនទេអូខេឥឡូវយើងកំពុងតែដើររោគជើងខ្លាំងបាទដើម្បីវាយទៀតឲ្យតែមកងាប់មកងាប់មិនរួចបាទជើងខ្លាំងអាចូលមកប្រូណែមកជើងបាទអត់ងាប់ក៏អត់ទៅបន្តែចង់ថែមដាក់ថែមហើយស្អីស្អីប៉ះនឹងអត់ចង់ដួលទៀតចង់ហើយងើបទៀតហើយងើបទៀតត្រូវទៀតហើយអត់មានរួចទេងាប់អត់ហើយអូខេឥឡូវយើងស្លាប់គេគេថាដាក់អុកឡុកគេស្លាប់គេច្រើនមែនទែនបាទហ្នឹងបើសិនជាអ្នកទាំងអស់គ្នាជួយចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like អ្នកមួយជួយ comment នៅខាងក្រោមវីដេអូផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីកុំភ្លេចជួយចុច subscribe ដល់ទូកណ្ដឹងនៅ channel like គេផងដែរអូខេខ្ញុំនិយាយលងហត់ទេអ្នកទាំងអស់គ្នាអើយខ្ញុំរវល់ការងារផងខ្ញុំឆ្លៀតពេលធ្វើវីដេអូជួយអ្នកទាំងអស់គ្នាហើយខ្ញុំអត់សູ້ខ្លួនទេអ្នកទាំងអស់គ្នាមួយថ្ងៃនេះវិធានណាឆ្លៀតពេលកុំឲ្យដាច់ភៀកអ្នកទាំងអស់គ្នាចំនេះឌឺម្ល៉េះចំដូចជាបលិសបលិសចំអីខ្លាំងម្ល៉េះខ្លាំងម្ល៉េះខ្លាំងម្ល៉េះអូខេឥឡូវគឺថាគាត់នឹងឆ្លាប់ទៅទៀតហើយបាទឆ្លាប់ទៅទៀតហើយចំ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 ទៅអូខេឥឡូវយើងវាយម្នាក់ខោក្រហមហ្នឹងបាទគាត់ដើរឌឺដល់ឌឺខ្ញុំមែនទេចំមើលមុខមើលមុខតិចប្រូមើលមុខតិចមើលមុខតិចថាមើលមុខតិចថាមើលមុខតិចអូខេគាត់ស្លប់នេះគាត់ងើបវិញហើយថែមទៀតចឹងអូខេឆ្លាប់ទៀតបាត់ហើយហើយមានណាខ្លាំងនេះឥឡូវមានណាខ្លាំងទៀតមែនឲ្យយើងរត់ចូលឡានអីមានឡានបើកទៅឯងឌឺហ៎ឌឺហ៎ឌឺហ៎ថាឌឺហ៎ប្រូប្រូឯងឌឺខ្លាំងមែនទេណាដឹងហ៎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 អីហ៎ឌឺទៀតតើឥឡូវហ្នឹងអូខេឥឡូវយើងក៏ឆ្លាប់ហើយចឹងយើងជីឡានគាត់ទីសិនណាបាទអស់បានលុយតោះចេញហ៎មើលអត់ណាអូខេចឹងគឺថាយើងបើកឡានគាត់ដើរលេងសិនណាចំស្លាប់គេបានច្រើនតែវគ្គនេះខប់សេរីមែនទែនបាទមិនមែនលេងសើចទេអូខេឥឡូវយើងចាត់ការម្នាក់មួយទៀតកុំឲ្យគាត់ដែលនិយាយថាសំតប៉ែមួយយើងសម្លាប់គេតែម្ដងមិនអាចទុកឱកាសឲ្យទេចង់មកបឹកឡានលុយមែនលុយមែនលុយមែនតិចមុខនេះមួយមែនចំឲ្យខ្លាំងស្អីហ៎ចំមកឡានអីស្អីស្អីចំមកតិចអស់ឆប់ញ៉ៃបរយតែចង់ឲ្យបឹកឡានកិច្ចឲ្យអត់មែនឲ្យទៅហៅប៉ូលីសមកអត់យេអត់កើតទេបួយថែមទៀតហើយចឹងអីអីចំទីលបាំងអីអស់តាមើលឡាមឹងមឹងតរស់ទេជិតនឹងអត់រស់ទេតអត់រស់ទេអត់មានរស់ទេចំអីតាមប្រឹងតាអត់តន់អីកិច្ចអូបានឆ្ងាយអីចំហុយរើអ្នកនេះហុយបាទហុយរើហុយយើងអាចដូរឡានជាងក៏ប្រសើរដែរនេះវាយកបានបុកនេះមួយទៀតចំចេញសិនណាបាទអូខេអូខេគឺថាលុយខប់មែនទេបាទ
ឥឡូវនេះគឺថាយើងបញ្ចេញកម្លាំងមកយើងទេបងស្អីអ่ะតោះស្អីអ่ะចុះវាស្អីស្អាតហើយមើលទូបួមទៅស្អាតទេបើយើងបាញ់មកមកគេងាប់ហើយចាអាយអាយអត់ចុះពីតែកន្លែងនេះអត់ដឹងតែកន្លែងនេះគេឯងសម្លាប់ចុះហើយចុះមកប្រូចុះមកចុះហើយបើណាមានដឹងណាគេបៃអូខេឥឡូវគឺថាលទ្ធផលគឺថាស្លាប់ទាំងអស់តែម្ដងបាទមិនទុកទេបើមានគ្រាប់បែកបោះឲ្យបន្ថែមទៀតណាអ៊ីកុំតន់តណាប្រូអត់មានតណាទេកុំតិចឡានចោលតែម្ដងបាទមិនទុកទេស្អីស្អីស្អីងាប់ឬអឺងាប់បាត់ហើយអឺថែមទៀតណាចំចំចំសួរសួរមកឥឡូវក៏ភ្លើងជាងលក្ខណៈមួយថាអស់ក្របអាថែមទៀតចឹងតោះចូលនេះវាខ្ទុះមកយកអូយចង់និយាយថាឡាខ្ទុះតែយើងអត់ស្លាប់ទេចឹងចឹងមានន័យថាយើងស្បែកគង់បាទយើងកំពូលស្បែកគង់បាទលើខប់តែម្ដងបាទចំលឺមកបាត់បាញ់យកអត់ងក់ឌឺម្លេះអូខេឥឡូវគឺថាគាត់ស្លាប់ហើយបាទចោលមកសិសានហេសិសានហេសិសានគឺថាគាត់មានរឿងសាំប្រប៉ែតិចណាបងនេះរឿងសាំចិត្តតិចហើយសាំមែនតើនោះមិនលេងសើចឥឡូវគឺថាយើងបាយគឺយើងបាយយើងបាយយើងវាយគេទើបភ្លឺឥឡូវភ្លឺវិញណាបងនេះស្អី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 នេះអាហើយវានិយាយទៅប្រើដៃល្អជាងក៏ភ្លឺយើងអត់ណាក៏ភ្លើងយើងតតែញអាលំដាក់កំពូលបានដាក់ទៅនឹងងប់មកវេសខ្លាំងទៅទៀតអូខេឥឡូវគឺថាលទ្ធផលគឺថាយើងសម្លាប់គេច្រើនអ្នកមែនទែនហើយបាទច្រើនអ្នកខ្លាំងហ្មងហើយឈាមយើងក៏ចិត្តអស់ដែរឈាមយើងមិននៅទេឈាមប៉ុណ្ណេះមិននៅបានយូរទេអូខេឥឡូវយើងធ្វើស៊ីម្នាក់សិនចំស៊ីស្អាតទេអេប៉ាស៊ីស្អាតទៅអឺស្អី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 ខ្លាំងម្ល៉េះកាក់មុខអីគេហាអើងើបទៀតមកចឹងខំទៀតងប់បាត់អត់រស់ទេអូខេបងប្អូនហ្នឹងហើយវីដេអូមិនហ្នឹងដូចជាមិនមានអីច្រើននេះតែតើទៅនឹងការរីវីយូជាមួយនឹងហ្គេមមួយនេះខ្ញុំគិតថាហ្គេមមួយនេះគឺវាមានលក្ខណៈមួយល្អមែនទេហ្នឹងហើយក្រាហ្វិកតាំងក្រាហ្វិកយើងអាចបន្លំបានមកកប់ហើយមួយទៀតគឺវាមានទំហំទូចទៀតត្រឹមតែល្បាក់ត្រឹមតែ300មេហ្គាបៃតជាងតែប៉ុណ្ណោះហ្នឹងហើយអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះជួបខ្ញុំបាទនៅវីដេអូក្រោយៗទៀតសម្រាប់ហ្គេមថ្មីថ្មីទៀតអរគុណអ្នកទាំងអស់គ្នាដើម្បីគ្រប់ត្រួតខ្ញុំកន្លងមកហ្នឹងហើយអរគុណសម្រាប់ការគ្រប់ត្រួតកន្លងមកសូមអរគុណសូមគោរពនិងជម្រាបលា